ចាទស្សនិកជនជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការប្រើប្រាស់វ៉ាក់សាំងប្រឆាំងជំងឺកូវីដ-19នៅក្នុងសហរដ្ឋអាមេរិកវិញម្ដងដោយអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំព្រមជាមួយនឹងភរិយារបស់លោកបានទទួលការចាក់វ៉ាក់សាំងរួចហើយចាប់តាំងពីខែមករាមកម្លេះមិនតែប៉ុណ្ណោះលោកក៏បានផ្ញើទៅកាន់អ្នកគ្រប់គ្រងរោគលោកផងដែរឲ្យទៅទទួលការចាក់វ៉ាក់សាំងដើម្បីបង្ការខ
អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងអតីតជំទាវទី1លោកស្រីមេឡានីបានទទួលការចាក់វ៉ាក់សាំងកូវីដ-19នៅឯសតវមានតាំងពីខែមករាដល់ឆ្នាំ2021មកម្លេះនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNN នៅថ្ងៃអង្គារទី2ខែមីនាឆ្នាំ2021សារព័ត៌មាន CNN ធ្វើសេចក្តីរាយការណ៍បែបនេះដោយផ្អែកទៅលើទីប្រឹក្សាម្នាក់របស់លោកត្រាំនិងបន្ទាប់ពីអតីតប្រធានាធិបតីអាមេរិករូបនេះបានជំរុញឲ្យអ្នកគ្រប់គ្រងប្រទេសលោកចាក់វ៉
ភាពនយោបាយអភិរិយនិយមនៅក្នុងទីក្រុងអូឡាដូរដ្ឋផ្លរីដាកាលពីចុងសប្តាហ៍កន្លងទៅនេះលោកត្រាំបានគូបញ្ជាក់យ៉ាងដូចនេះថាការចាក់វ៉ាក់សាំងគ្មានអ្វីគួរឲ្យខ្លាចនោះទេដូច្នេះអ្នកទាំងអស់គ្នាគួរតែទៅចាក់វ៉ាក់សាំងការលើកឡើងរបស់លោកត្រាំគឺផ្ទុយទាំងស្រុងទៅនឹងគោលជំហររបស់លោកកាលដែលលោកនៅជាប្រធានាធិបតីដែលមើលស្រាលទៅលើ COVID-19 ដោយមិនបានអនុវត្តវិធានការកំលៀតសុវត្ថិភាពឬក៏ពាក់ម៉ាស់នោះទេរហូតដល់ខ្លួនឆ្លងជំងឺមួយនេះទោះបីជាយ៉ាងណាភ្លាមភ្លាមមិនទាន់មានការបញ្ជាក់ថាតើលោកដូណាត្រាំនិងភរិយាបានចាក់វ៉ាក់សាំងរបស់ក្រុមហ៊ុនណាមួយឬក៏ប៉ុន្មានដូសឲ្យប្រកាសនៅឡើយទេ